សូមស្វាគមន៍មកកាន់ Flash News អន្តរជាតិលោកសាឡែនស្គីប្រធានាធិបតីអ៊ុយក្រែនបានចាប់ផ្ដើមដំណើរទស្សនកិច្ចនៅក្នុងទឹកដីអាមេរិកជាថ្មីហើយដើម្បីយកផែនការជ័យជំនះទៅបង្ហាញលោកប្រធានាធិបតីជូបៃដិនផងអនុប្រធានាធិបតីលោកស្រីខាម៉ាឡាហារីផងនិងលោកដូណាល់ត្រាំផងដែរហើយក្រាន់តែទៅដល់ទឹកដីអាមេរិកមិនទាន់ដឹងអីផងលោកបានទៅមើលរោងចក្រផលិតអាវុធទំនើបទុកជាមុនរួចជាស្រេចទៅហើយលោកសាឡែនស្គីដែលនឹងចូលរួមនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិនៅថ្ងៃអង្គារនិងថ្ងៃពុធបានជំរុញឲ្យសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនជួយធ្វើយ៉ាងណាសម្រាប់ឲ្យបាននៅជាជំនះរួមគ្នាសម្រាប់សន្តិភាពពិតប្រាកដនៅក្នុងនេះគ្មានអ្វីក្រៅពីស្នើឲ្យសម្ព័ន្ធមិត្តជួយបណ្ដេញតបរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែននោះឡើយលោកត្រូវបានគេរំពឹងថានឹងបង្ហាញដំណើរសន្តិភាពដែលលោកបានដាក់ឈ្មោះឲ្យថាផែនការជ័យជំនះទៅកាន់លោកជូបៃដិននៅថ្ងៃប្រហ័សមុនពេលជួបជាមួយលោកស្រីខាម៉ាឡាហារីក្រោយការិយាល័យរបស់ប្រធានាធិបតីដ៏ពូកែអន្ទងចិត្តរូបនេះបានបង្ហើបថាលោកសាឡែនស្គីក៏រំពឹងថានឹងជួបជាមួយនឹងបេក្ខភាពមកពីគណៈបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំផងដែរនៅថ្ងៃប្រហ័សឬក៏ថ្ងៃសប្តាហ៍ដំណើរទស្សនកិច្ចរបស់លោកសាឡែនស្គីនៅក្នុងទឹកដីអាមេរិកជាថ្មីនេះទៀតសោតគឺកើតមានឡើងចំពេលដែលតបរបស់រុស្ស៊ីកំពុងតែរុលទៅមុខនៅភាគខាងកើតរបស់អ៊ុយក្រែននិងស្របពេលដែលតបរបស់ទីក្រុងគៀវកំពុងតែកាន់កាប់ទីតាំងខ្លះនៅក្នុងតំបន់កើសរបស់រុស្ស៊ីបើមិនច្រឡំផែនការជ័យជំនះដើម្បីសន្តិភាពរបស់លោកសាឡែនស្គីទំនងជាគ្មានអ្វីហួសពីការស្នើឲ្យអាមេរិកនិងសម្ព័ន្ធមិត្តនៅអឺរ៉ុបទៀតផងនោះផ្ដល់អាវុធបន្ថែមនោះឡើយជាពិសេសគឺបើកភ្លើងខៀវឲ្យអ៊ុយក្រែនអាចប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយលុតវិមានក្រំឡាំងវិញនោះអ្វីដែលបានបង្ហាញឲ្យឃើញកាន់តែច្បាស់នោះគឺថាក្រាន់តែបានទៅដល់ទឹកដីអាមេរិកមិនទាន់ដឹងអីផងលោកសាឡែនស្គីបានទៅមើលអាវុធទំនើបនៅរោងចក្រផលិតគ្រាប់កាំភ្លើងធំ155មីលីម៉ែត្រនៅរដ្ឋเพนซิลเวเนียរួចជាស្រេចបាត់ទៅហើយក្របផ្លောင်នេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ៊ុយក្រែនហើយអ៊ុយក្រែនក៏ទទួលបានក្របសំខាន់នេះជាង3លានក្របពីអាមេរិករួចហើយដែរក្រោយមកលោកសាឡែនស្គីបានបង្ហោះសារដែលមានអត្ថន័យថាកន្លែងបែបនេះហើយដែលពិភពប្រជាធិបតេយ្យអាចយកឈ្នះពួកឈ្លានពានបានបច្ចុប្បន្នអ្វីដែលលោកសាឡែនស្គីចង់បានយ៉ាងញាល់ខ្លួនទៅហើយនោះគឺការបើកភ្លើងខៀវពីអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតឲ្យខ្លួនអាចប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយដែលផ្គត់ផ្គង់ដោយលោកខាងលិចដើម្បីវាយប្រហារគោលដៅយោធានៅក្នុងទឹកដីរុស្ស៊ីយ៉ាងជ្រៅក៏ប៉ុន្តែមកដល់លំពេលនេះលោកជូបៃដិនបានជំទាស់មិនទាន់ហ៊ានអាកាត់យ៉ាងម៉េចទៅឡើយទេគណៈទីក្រុងមូស្គូបានព្រមានថាការអនុញ្ញាតបែបនេះនឹងអូសទាញប្រទេសណាតូឲ្យធ្លាក់ចូលនៅក្នុងសង្គ្រាមដែលផ្ទាល់ជាមួយនឹងរុស្ស៊ីជាក់ជាមិនខាននោះទេហេតុដូច្នេះមានតែរងចាំមើលទេថាតើអាមេរិកលើកនេះឲ្យលោកសាឡែនស្គីបានអ្វីខ្លះស្ពាយមកអ៊ុយក្រែនវិញនោះដំបន់មជ្ឈមបូព៌ាដែលជិតដល់ជ្រោះមរណៈនៃសង្គ្រាមដំហនត្រាយហើយនៅពេលនេះគណៈអ៊ីស្រាអែលនិងក្រុមហេបូឡានៅលីបង់បន្តប្រយុទ្ធគ្នាដោយផ្ជុះកាន់តែខ្លាំងឡើងនោះនៅថ្ងៃអាទិត្យម្សិលមិញភាគីទាំងពីរបានគម្រាមគ្នាទៅវិញទៅមកថានឹងបង្កើនការវាយប្រហារឆ្លងព្រំដែនបន្តទៀតបើទោះបីជាមានការអំពាវនាវពីអន្តរជាតិឲ្យពួកគេថយក្រោយម្នាក់មួយជំហានក៏ដោយពីសង្គ្រាមដែលកំពុងតែពុះកញ្ជ្រោលពេលនេះយោធាអ៊ីស្រាអែលបាននិយាយថាគ្រាប់រ៉ុកកែតនិងកាំជ្រួចប្រហែលជា150គ្រាប់ត្រូវបានបាញ់នៅលើទឹកដីរបស់ខ្លួនពេញមួយយប់កាលពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលភាគច្រើនមកពីលីបង់ន
ៅក្នុងនោះមានរកែតខ្លះបានហោះចូលជ្រៅនៅក្នុងទឹកដីអ៊ីស្រាអែលជាងការវាយប្រហារលើកមុនៗរហូតធ្វើឲ្យប្រជាអ៊ីស្រាអែលរាប់ពាន់នាក់រត់រកកន្លែងលាក់ខ្លួនទាំងស្លន់ស្លោនិងរកែតខ្លះទៀតបំផ្លាញផ្ទះសម្បែងនៅជិតទីក្រុងរ៉ាហ្វាទៀតផងចំណែកអ៊ីស្រាអែលវិញបានបើកការវាយប្រហារលើគោលដៅយោធានៃភាគខាងត្បូងលីបង់ដោយបំផ្លាញប្រព័ន្ធបាញ់គ្រាប់រកែតរបស់ក្រុមហេបូឡាបានរាប់ពាន់គ្រឿងកាលពីថ្ងៃអាទិត្យដដែលលោកបិនជាមីនណេតាន់យ៉ាហ៊ូនាយរដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលបានលើកឡើងថាលោកនឹងចាត់វិធានការអ្វីក៏ដោយដែលចាំបាច់ដើម្បីស្ដារសន្តិភាពឡើងវិញហើយបញ្ជូនពលរដ្ឋត្រឡប់ទៅផ្ទះរបស់ពួកគេដោយសុវត្ថិភាពតាមព្រំដែនអ៊ីស្រាអែលលីបង់ប៉ុន្តែលោកណាអ៊ីមហ្គាស៊ីមអនុប្រធានក្រុមហេបូឡាបានប្រកាសថាការគម្រាមកំហែងនឹងមិនអាចបញ្ឈប់យើងបានទេហើយយើងត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមមុខនឹងលទ្ធភាពយោធាទាំងអស់ថ្លែងនៅក្នុងពិធីបន់សពរបស់លោកអាប់រ៉ាហ៊ីមអាគីមេបញ្ជាការជាន់ខ្ពស់របស់ក្រុមហេបូឡាដែលត្រូវបានសម្លាប់នៅក្នុងការវាយប្រហារការពីថ្ងៃសុក្ររបស់អ៊ីស្រាអែលលើរដ្ឋទីនីបារ៉ុតគឺលោកណាអ៊ីមបាននិយាយថាយើងបានឈានចូលដំណាក់កាលថ្មីនៅក្នុងសង្គ្រាមជាមួយនឹងអ៊ីស្រាអែលសូមបញ្ជាក់ថាការវាយប្រហាររបស់អ៊ីស្រាអែលមកលើទីក្រុងបារ៉ុតការពីថ្ងៃសុក្រគឺជាពេលវេលាដ៏ខ្មៅងងឹតបំផុតសម្រាប់ក្រុមហេបូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់ព្រោះវាកើតឡើងចំពេលដែលមេដឹកនាំនិងមេបញ្ជាការជាន់ខ្ពស់របស់ក្រុមហេបូឡាមកប្រមូលផ្ដុំគ្នានៅក្នុងបន្ទប់ក្រោមដីនៃអាគារមួយដែលរងការវាយប្រហារដោយយន្តហោះចម្បាំងរបស់អ៊ីស្រាអែលនៅក្នុងនោះមានមនុស្សយ៉ាងហោចណាស់45នាក់បានស្លាប់រួមទាំងស្ត្រីនិងកុមារផងដែរលោកដូណាត្រាំអតីតប្រធានាធិបតីអាមេរិកបានលើកឡើងថាលោកនឹងបញ្ឈរឈ្មោះជាបេក្ខភាពប្រធានាធិបតីជាថ្មីម្ដងទៀតទេនៅឆ្នាំ2028ប្រសិនបើលោកចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះលោកដូណាត្រាំអាយុ78ឆ្នាំបានឈរឈ្មោះជាបេក្ខភាពប្រធានាធិបតីសម្រាប់ការបោះឆ្នោតជាតិចំនួន3ជាប់ជាប់គ្នាហើយបានធ្វើឲ្យគណៈបក្សសាធារណរដ្ឋមានការប្រែប្រួលយ៉ាងខ្លាំងនៅក្នុងរយៈពេល8ឆ្នាំចុងក្រោយនេះនៅក្នុងកិច្ចសម្ភាសជាមួយនឹងក្រុមហ៊ុនទូរទស្សន៍ Sinclair Media Group កាលពីចុងសប្តាហ៍លោកដូណាត្រាំត្រូវបានសួរថាតើលោកនឹងចូលឈ្មោះជាបេក្ខភាពប្រធានាធិបតីទៀតដែរឬទេបើចាញ់ឆ្នោតក្រុមដៃរបស់លោកស្រី Kamala Harris នោះនៅពេលនោះអតីតប្រធានាធិបតីដ៏សម្បូររឿងចម្រុងចម្រាស់រូបនេះបានឆ្លើយតបថាទេខ្ញុំនឹងមិនចូលឈ្មោះទៀតទេបើទោះបីជាយ៉ាងណាលោកសង្ឃឹមថានឹងទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតនៅឆ្នាំនេះតែម្ដងថ្វីត្បិតសង្ឃឹមយ៉ាងមុតមមយ៉ាងដូចនេះមែនក៏ប៉ុន្តែបើយោងតាមការស្ទុះមតិដោយ BBC បានបង្ហាញថាលោកស្រី Kamala Harris កំពុងតែនាំមុខហើយហើយការស្ទុះមតិដោយ CBS កាលពីថ្ងៃអាទិត្យក៏បង្ហាញថាលោកស្រី Kamala Harris ក៏កំពុងតែនាំមុខលោកដូណាល់ត្រាំនៅក្នុងសម្លេង 52% ទល់នឹង 48%សម្បីតែការរៃអង្គាប្រាក់ក៏លោកស្រី Harris នាំមុខវ៉ាដាច់ដែរដោយលោកស្រីបានរៃអង្គាប្រាក់$190,000,000នៅក្នុងខែសីហារីឯលោកដូណាត្រាំរៃបានត្រឹមតែ$130,000,000តែប៉ុណ្ណោះបើទោះបីជាយ៉ាងណាក៏ដោយទាំងអស់នេះគ្រាន់តែជាការស្ទាបស្ទង់មតិតែប៉ុណ្ណោះហេតុដូច្នេះមានតែថ្ងៃទី5ខែវិច្ឆិកាទេដែលជាថ្ងៃកាត់សេចក្តីឲ្យដឹងសរដឹងខ្មៅតើលោកស្រី Kamala Harris ឬក៏លោកដូណាត្រាំដែលមានសិទ្ធិអង្គុយលើកៅអីសេតវិមាននេះ
អ្នកនយោបាយឆ្វេងនិយមគឺលោកអនុរាគូម៉ារ៉ាបានឈ្នះការបោះឆ្នោតប្រធានាធិបតីនៃស្រីលង្កានៅក្នុងការផ្លាស់ប្ដូរនគររូបនីយកម្មដ៏គួរឲ្យកត់សម្គាល់បេក្ខភាពនាមម្នាក់ឈ្នះច្រើនជាង 50% នៃសម្លេងឆ្នោតសរុបនោះនៅក្នុងជុំទី1គឺលោកអនុរាទទួលបាន 42.33% គណៈដែលគូប្រជែងដោយស្វិតស្វាញ់បំផុតគឺមេដឹកនាំគណៈបកប្រឆាំងគឺលោកសាជីតទទួលបាន 32.76% ប៉ុន្តែលោកអនុរាដែលបានសន្យាចំពោះការបោះឆ្នោតថានឹងធ្វើឲ្យមានអភិបាលកិច្ចល្អនិងមានវិធានការប្រឆាំងអំពើពុករលួយដ៏តឹងរ៉ឹងនោះនឹងក្លាយជាអ្នកឈ្នះឆ្នោតបន្ទាប់ពីការរាប់សន្លឹកឆ្នោតនៅក្នុងការបោះឆ្នោតជុំទី2ការបោះឆ្នោតកាលពីថ្ងៃសៅរ៍គឺជាលើកទី1ហើយដែលត្រូវបានរៀបចំឡើងចាប់តាំងពីការតវ៉ាដ៏ធំបានធ្វើឲ្យលោកគូតាបាយ៉ាប្រមចុះចេញពីតំណែងជាប្រធានាធិបតីនៅក្នុងឆ្នាំ2022បន្ទាប់ពីប្រទេសស្រីលង្កាទទួលរងនូវវិបត្តិសេដ្ឋកិច្ចដ៏អាក្រក់បំផុតរបស់ខ្លួនលោកអនុរាអាយុ55ឆ្នាំបានប្រាប់ពលរដ្ឋស្រីលង្កាថាជ័យជំនះនេះគឺជាជ័យជំនះរបស់យើងទាំងអស់គ្នាហើយដើម្បីស្ដារសេដ្ឋកិច្ចស្រីលង្កាឡើងវិញលោកបានសន្យាថានឹងអភិវឌ្ឍវិស័យផលិតកម្មកសិកម្មវិស័យព័ត៌មានវិទ្យាជាដើមមានមនុស្សយ៉ាងហោចណាស់6នាក់បានបាត់បង់ជីវិតបន្ទាប់ពីមានភ្លើងធ្លាក់ជោកជាំបង្កទៅជាគ្រោះទឹកជំនន់នឹងបាក់ដីនៅភូមិកណ្ដាលប្រទេសជប៉ុនដែលនៅមិនទាន់ស្ដារឡើងវិញបានដូចដើមផងពីព្រោះរញ្ជួយដីកាលពីដើមឆ្នាំនោះរដ្ឋាភិបាលនៃខេត្តអាជីកាវ៉ាដែលស្ថិតនៅតាមបណ្ដោយឆ្នេរសមុទ្រជប៉ុនបានលើកឡើងថាមានមនុស្ស2នាក់ទៀតកំពុងតែបាត់ខ្លួនគណៈ8នាក់ផ្សេងទៀតមិនទាន់ដឹងថាយ៉ាងណាយ៉ាងណីនោះទេភ្លៀងធ្លាក់ខ្លាំងបានវាប្រហារនៅខេត្តជីកាវ៉ាកាលពីថ្ងៃសៅរ៍ដែលមានកម្រិតទឹកភ្លៀង540មីលីលីត្រដែលត្រូវបានកត់ត្រានៅក្នុងខេត្តវ៉ាជីនម៉ានៅក្នុងរយៈពេលត្រឹមតែ72ម៉ោងតែប៉ុណ្ណោះតំបន់នេះនៅមិនទាន់បានងើបឡើងវិញដូចដើមនោះឡើយពីគ្រោះរញ្ជួយដីកម្រិត7.5 រីកទើកាលពីដើមឆ្នាំដែលបានធ្វើអាគារដួលរលំបង្កឲ្យមានរលកយក្សស៊ូណាមីនិងបណ្ដាលឲ្យមានអគីភ័យដ៏ធំមួយព្រមទាំងការផ្ដាច់ជីវិតអស់មនុស្សរហូតដល់374នាក់ផងដែរទឹកជំនន់កាលពីថ្ងៃសៅរ៍ថែមទាំងបានធ្វើឲ្យជនលិចលំនៅសង្គ្រោះបន្ទាន់ដែលបានសាងសង់សម្រាប់អ្នកដែលបាត់បង់ផ្ទះសម្បែងនៅក្នុងគ្រោះរញ្ជួយដីដ៏ខ្លាំងក្លាទៀតផងដែរនៅវិទ្យាសាស្ត្របាននិយាយថាការប្រែប្រួលអាកាសធាតុដែលបង្កឡើងដោយមនុស្សកំពុងតែបង្កហានិភ័យភ្លៀងធ្លាក់ខ្លាំងខុសពីធម្មតានៅជុំវិញពិភពលោកដោយសារតែបរិយាកាសចេះតែឡើងកម្ដៅទៅឡើងកម្ដៅទៅសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ